จบ้านเจือต่างชมอากาศสัญญาเลียบทั้งงานขนมกลมลงเปลโควิดดับปรำบุญเจือเลือกตำบงคริสบริษัทดับปีรูปตัวตัวอากาศสัญญาเลียบทั้งงานในประวิเฮสันตะศิลาหนึ่งสันตะโพลเนียตีกรุงพรุ่งปิงกราวมาทบได้ยับเพียบโลกอภิบาลประสาคมกัตตุเลกภูมิเปียพรุ่งปิงโอลิเวียสมิธฮัสลีรวมหนึ่งโลกโบเจจาศิลาสุนฮังลีเนียปรักทั้งไงตีปรำปีไขวิจการชนำปีป้อนอภัยมวยขณะนี้ที่ทั้งไงดับปีเสยยังมีไปกิจจนจำนวนดับปีเนี้ยได้สมตัวตูลอากาศสัญญาลิบทั้งไงไปกิจจนระบายยังมีคลาบานจมูกตึกต่างปีชนำปีปอนดับประบุนคลาสปีปอนมาเพย์นังมีมาเนี้ยปีปอนมาเพย์มวยนี่ได้ลูกบูเจจาสุนทองลีบานเบียนประสาบักกรรมวิธีอภิบูเจท้าไปกระจุนจำนวนดับปีรูปนี้คือคลาบานตัวตัวละแกะสัญญาเชิญมุตึกตั้งปีชนำปีป้อนดับปีปีป้อนมาเผยหนึ่งปีป้อนมาเผยมวยโดยซาโควิดดับประบุนปีที่บนขนมประสาคมเต้าบานปะลูกบ่เจจาตัวตัวคอเต้าประสาคมนี้บานเมียนประสาเทียธาทั้งไงนี้เกี่ยสัญญาพิเศษได้บัญชีอัมพีกาอริจมรันในประสาคมระบอยืนบองโอนได้ตัวตัวละแกสัญญาเลียบทั้งงานเนื้อทั้งไงนี้คือเกี่ยสะใสในจมเนื้อระบอยืนให้โอนโอนยืนได้ตัวตัวละแกสัญญาเลียบทั้งงานทั้งไงนี้หนึ่งปุ่มเป็นได้ประวิญญาณวิสุทธ์แต่ไม่จะรวมโครงการเพื่อเกี่ยสะใสอัมพีจมเนื้อหรือประคริสดอลบองโพนในจุงเป็นยังในประเทศกัมพูชีขนมปิธีบนหิดายโลกอภิบาลโอลิเวียบาเมียประสาทานี่จะเลือกตีมวยบรรทออปีทั้งไงมาเพย์กุมเพะได้ยื่นมีนเอากาบานจุบจุมเขียนนกนงไงนี่เนกขนงเสรีเพียบบรรทออปีประบายคายกันลองหมดได้ยื่นมันบานโจขนมปิธีอภิบูชีได้มีนเขียนจันทร์ดุนีทั้งนี้ได้ปูนดอปินเน่นั่งตัวทูลอาเกสัญญาเลียบหน้าที่เปิลเวลีดับไปตัวทูลเพื่ออมน้อยเชียงในพระวิญญาณดอวิสต์เอสราพิองเตอเดลโชลนครพิพุทธิอลกติมุยทั้งนี้ยังเชรันดุนีที่เปิลเวลีได้ดับไปตัวทูลเพื่ออมน้อยเชียงในพระวิญญาณดอวิสต์ហើយនេះក៏ជាលើកទី1ដែលព្រះសហគមន៍យើងធ្វើអក្សរសញ្ញាលៀបថ្ងាក្នុងឆ្នាំនេះគឺបានប្រើប្រេងពិសិដ្ឋដែលបានប្រសិទ្ធពរជាមួយលោកបូជាចារ្យមួយចំនួនកាលពីថ្ងៃទី24ខែមិថុនាឆ្នាំនេះដើម្បីធ្វើអក្សរសញ្ញានានាលោកថា12អ្នកនៅក្នុងថ្ងៃនេះនិងខែខាងមុខនេះមានជាង100អ្នកនៅចម្ប៉ាដែលនឹងទទួលអក្សរសញ្ញាលៀបថ្ងាក់នេះឱកាសនោះដើម្បីប្រើប្រេងនេះដើម្បីផ្ដល់កម្លាំងដែលមកពីព្រះវិញ្ញាណដ៏វិសុទ្ធសម្រាប់ព្រះសាគមយើងនៅក្នុងបរិបទនៃ COVID-19 លោកអភិបាលបានមានប្រសាសន៍ថាពេលយើងនិយាយអំពីការភ័យខ្លាចយើងនឹកឃើញដល់ COVID-19 គឺយើងរស់នៅក្នុងភាពភ័យខ្លាចការប្រុងប្រយ័ត្នដែលនាំឲ្យយើងភ័យខ្លាចសូម្បីតែទំនាក់ទំនងជាមួយមនុស្សឯទៀតឯទៀតនៅពេលយើងខ្លាចមនុស្សយើងបាត់ទ្វារផ្ទះនឹងបាត់ទ្វារនៃដួងចិត្តរបស់យើងដែរពេលយើងភ័យខ្លាចយើងបាត់បង់ទំនាក់ទំនងផ្ទាល់ដោយនៅឆ្ងាយពីគ្នាមនុស្សគ្រប់កម្រិតចាប់ផ្ដើមស្គាល់គ្នាតាមរយៈ Zoom នៅតាមកញ្ចក់កុំព្យូទ័រនិងទូរស័ព្ទយើងបង្កើតទំនាក់ទំនងប៉ុន្តែមិនមែនទំនាក់ទំនងពិតលោកអភិបាលព្រះសហគមន៍បន្តថាផ្ទុយនឹងភ័យខ្លាចគឺអំណរសប្បាយដោយមានសេចក្ដីសុខដោយត្រូវបង្កើតទំនាក់ទំនងផ្ទាល់និយាយជាមួយគ្នាលើកទឹកចិត្តគ្នានិងសួរសុខទុក្ខគ្នាទៅវិញទៅមកគ្រីស្ទបរិស័ទត្រូវប្រកាសដោយក្រុមគ្រីស្ទូតពីដើមគឺក្រោយបុណ្យទី50គេចេញទៅហើយពេលនោះយើងប្រកាសដោយធ្វើជាសក្ខីភាពដ៏ពិតប្រាកដក្នុងនោះដែរលោកអភិបាលបានបន្ថែមថាថ្ងៃនេះប្អូនចំនួន12នាក់បានទទួលអក្សរសញ្ញាលៀបថ្ងាជាពេលវេលាដើម្បីទទួលអំណោយទាននៃព្រះវិញ្ញាណដ៏វិសុទ្ធដែលណែនាំឲ្យយើងខ្លាចគោរពព្រះជាម្ចាស់អស់ពីដួងចិត្តអស់ពីស្មារតីមកពីសេចក្តីស្រឡាញ់និងជំនឿរបស់យើងយ៉ាងណាមិញលោកអភិបាលលោកលីបជេឲ្យបេក្ខជនទាំង12រូបយកចិត្តទុកដាក់ធ្វើជាសាក្សីអំពីព្រះយេស៊ូវទៅកាន់មនុស្សឯទៀតឯទៀតត្រូវហ៊ានប្រកាសអំពីដំណឹងល្អដោយក្រុមគ្រីស្ទូតតាមទេពកោសលនិងសមត្ថភាពរៀងៗខ្លួននិងត្រូវបង្កើតទំនាក់ទំនងជាមួយព្រះជាម្ចាស់តាមរយៈការអធិដ្ឋានស្ដាប់ព្រះបន្ទូលនិងបន្តបង្ហាញមេត្តាករុណារបស់ព្រះជាម្ចាស់លោកអភិបាលអូលីវយេបានបន្ថែមទៀតថាដូច្នេះ
ទាំងការអនុវត្តជាក់ស្ដែងពីមួយថ្ងៃទៅមួយថ្ងៃដោយយើងជាព្រះសហគមន៍ដើរជាមួយគ្នាយ៉ាងជិតស្និទ្ធដោយមានគ្រីស្ទបរិស័ទលោកឪពុកលោកអភិបាលបងស្រីយើងគ្រួសារតែមួយធ្វើដំណើរជាមួយគ្នាទាំងអស់គ្នាមានទួលនីតិដើម្បីធ្វើជាអ្នកបម្រើសូមឲ្យយើងយកចិត្តទុកដាក់បម្រើព្រះសហគមន៍របស់យើងយើងជាគ្រីស្ទបរិស័ទមិនមែនជាភ្ញៀវដែលចូលព្រះសហគមន៍តែមួយភ្លែតរួចចេញទៅវិញដូច្នេះថ្ងៃនេះយើងពោពេញដោយកម្លាំងថ្មីនៅក្នុងព្រះវិញ្ញាណដ៏វិសុទ្ធដែលណែនាំឲ្យយើងបើកទ្វារបង្អួចនៃបេះដូងនិងជីវិតរបស់យើងដើម្បីឲ្យយើងរួមរស់នៅក្នុងអំណរសប្បាយជាមួយព្រះជាម្ចាស់យើងបានរៀនរស់ជាមួយកូវីដ -19 ប៉ុន្តែជីវិតរបស់យើងសំខាន់ណាស់ដើម្បីរួមរស់ជាមួយព្រះយេស៊ូវប្រចាំថ្ងៃលោកអភិបាលអូលីវយេទទូចស្នើដល់គ្រីស្ទបរិស័ទទាំងអស់សូមឲ្យយើងធ្វើជាសក្ខីភាពពិតៗជាគ្រីស្ទបរិស័ទសកម្មទោះជាបងប្អូនជាទីស្រឡាញ់ថ្ងៃនេះយើងពុពេញដោយកម្លាំងថ្មីនៅក្នុងព្រះវិញ្ញាណដ៏វិសុទ្ធដែលណែនាំឲ្យយើងបើកទ្វារឲ្យយើងបើកបង្អួចនៃបេះដូងនៃជីវិតរបស់យើងដើម្បីឲ្យយើងរួមរស់នៅក្នុងអំណរសប្បាយជាមួយព្រះជាម្ចាស់យើងបានរៀនរួមរស់ជាមួយ COVID-19 ប៉ុន្តែសម្រាប់យើងសំខាន់ណាស់ឲ្យយើងរៀនរួមរស់ជាមួយព្រះយេស៊ូវជាប្រចាំថ្ងៃអាមែនតើបងប្អូនសុខចិត្តលេបងចោលមានសាតាំងដែរឬទេសុខចិត្តខ្ញុំសូមដល់យ៉ូហានបូស្កូដែលព្រះយេស៊ូវសូមដែលជាព្រះម្ចាស់ជាងរបស់នៃជីវិតនៅក្នុងថ្ងៃនេះដែរបេក្ខជនសង្គមហេងបានដឹងថានៅពេលដែលខ្ញុំបានទទួលអក្សរសញ្ញាលៀបថ្ងៃនេះខ្ញុំពិតជាមានអំណរសប្បាយរីករាយនិងរំភើបខ្លាំងណាស់ពីព្រោះនេះជាចំណុចមួយដែលជំរុញយើងជាគ្រីស្ទបរិស័ទហ៊ានប្រកាសជំនឿបង្ហាញសេចក្តីស្រឡាញ់ជាពិសេសធ្វើជាសក្ខីភាពអំពីព្រះសហគមន៍ដល់បងប្អូនឯទៀតដែលមិនស្គាល់ព្រះសហគមន៍គំហេញបន្តថាគឺយើងធ្វើដោយទំនុកចិត្តដោយជាការទៅសួរសុខទុក្ខដល់បងប្អូនក្រីក្រក្នុងនាមជាព្រះគ្រីស្ទហើយគាត់នឹងបន្តសន្យាធ្វើជាគ្រីស្ទបរិស័ទពេញលេញនិងធ្វើជាគ្រីស្ទបរិស័ទគំរូក្រោយពេលធ្វើអក្សរសញ្ញាលៀបថ្ងៃនេះរីឯបេក្ខនារីឈៀងសៃនីបានដឹងថាសម្រាប់ខ្ញុំផ្ទាល់គិតថាព្រះវិញ្ញាណដ៏វិសុទ្ធជួយឲ្យខ្ញុំមានភាពរឹងមាំក្លាហានដើម្បីប្រកាសដំណឹងល្អនិងចែកសេចក្តីស្រឡាញ់ដល់ជនដែលខ្វះខាតទោះបីជាដឹងថាបរិបទនេះជាសម័យកូវីដរក្សាគម្លាតនិងប្រជាជនគ្រប់គ្នាមានការភ័យខ្លាចដូច្នេះដោយសារព្រះវិញ្ញាណដ៏វិសុទ្ធបានធ្វើឲ្យពួកខ្ញុំរឹងមាំក្នុងការប្រកាសដំណឹងល្អតាមរយៈការចោះចែកអំណោយដល់ជនក្រីក្រនៅក្នុងព្រះសហគមន៍កាតូលិកអក្សរសញ្ញាមានចំនួន7ដូចជាអក្សរសញ្ញាជ្រមុជទឹកអក្សរសញ្ញាព្រះកាយនិងព្រះលោហិតព្រះគ្រីអក្សរសញ្ញាលៀបថ្ងាអក្សរសញ្ញាសម្រស់សម្រួលអក្សរសញ្ញាតែងតាំងឧបថៈឬបុជាចារ្យអក្សរសញ្ញាពាភិពាអក្សរសញ្ញាលៀបប្រេងអ្នកជំនឿព្រះសហគមន៍ប្រើប្រាស់អក្សរសញ្ញាទាំង7នេះដើម្បីបញ្ជាក់អំពីវត្តមានរបស់ព្រះជាម្ចាស់គង់នៅជាមួយមនុស្សលោកអស់កលជានិច្ច Oh, we don't care.